ឯកឧត្តមរំស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេវិជាការរងនិងជាមេវិជាការកងទ័ពជើងគោកបានអញ្ជើញនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគារអនុស្សាវរីយ៍ទីវិជាការណៈសេ479កងទ័ពស្ម័គ្រចិត្តវៀតណាមនៅកម្ពុជានាថ្ងៃទី31ខែមករានៅខេត្តសៀមរាបនៅក្នុងពិធីសម្ពោធនោះឯកឧត្តមហ៊ុនម៉ាណែតបានលើកឡើងថាការសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគារអនុស្សាវរីយ៍ទីវិជាការណៈសេ479កងទ័ពស្ម័គ្រចិត្តវៀតណាមនៅកម្ពុជាគឺជាព្រឹត្តិការណ៍មួយដ៏មានអត្ថន័យជ្រាលជ្រៅបំផុតដើម្បីជាការរំលឹកដឹងគុណចំពោះគុណូបការៈដ៏ឧត្តមពលិកាដល់ធំធេងរបស់កម្មាភិបាលយុតិជនយុធនារីនៃរណសេ479ដែលបានបូជាសាច់ស្រស់ឈាមស្រស់ក្នុងការប្រយុទ្ធការពារជាតិនិងប្រជាជនកម្ពុជាឲ្យរស់ឡើងវិញនៅក្នុងសក្តិសុខសានអាដាមហ៊ុនម៉ាណែតបានថ្លែងអំណរគុណចំពោះបញ្ជាការដ្ឋានយុទ្ធភូមិភាគទី7កងទ័ពវៀតណាមដែលបានជួយឧបត្ថម្ភថវិកាក្នុងការជួសជុលឡើងវិញនៅសំណង់ប្រវត្តិសាស្ត្រទាំងអស់នេះដែលជាការចូលរួមប្រកបដោយអត្តន័យនិងមនោសញ្ចេតនាស្មោះស្ម័គ្រជាមួយនឹងប្រជាជនកងទ័ពកម្ពុជាដើម្បីរំលឹកឡើងវិញនូវអនុស្សាវរីយ៍នៃវីរភាពអង្អាចក្លាហានពលីកម្មដ៏ធំធេងនៅក្នុងបុព្វហេតុនៃការរស់រានមានជីវិតឡើងវិញរបស់ប្រទេសជាតិនិងប្រជាជនកម្ពុជាអាដាមបានបញ្ជាក់ថាស្នាដៃធំធេងនេះបានកត់ត្រាទុកជារៀងរហូតចងចាំការចងចាំរបស់ប្រជាជនកម្ពុជាគ្រប់រូបគ្រប់ជំនាន់ដែលឆ្លងសន្តិភាពសេរីភាពនិងយុត្តិធម៌ទន្ទឹមនឹងនេះអាដាមហ៊ុនម៉ាណែតក៏បានសម្ដែងនូវការអបអរសាទរវាតម្លៃខ្ពស់ចំពោះទំនាក់ទំនងមិត្តភាពសាមគ្គីភាពកិច្ចសហប្រតិបត្តិការការជួយគ្នាទៅវិញទៅមករវាងបញ្ជាការដ្ឋានយុទ្ធភូមិភាគទី4កងយុទ្ធពលខេមរភូមិន្ទនិងបញ្ជាការដ្ឋានយុទ្ធភូមិភាគទី7កងទ័ពប្រជាជនវៀតណាមចាប់តាំងពីដើមរៀងមកដែលជាការចូលរួមចំណែកយ៉ាងសំខាន់ក្នុងការធ្វើទំនាក់ទំនងមិត្តភាពជាប្រពៃណីនៃកងទ័ពប្រជាជននៃប្រទេសទាំងពីរប្រកបដោយការយោគយល់និងការជឿទុកចិត្តគ្នា